Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តី ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី នៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃច័ន្ទទី22ខែកុម្ភៈឆ្នាំ2021នេះខ្ញុំសូមបញ្ជាក់ដល់អ្នកសហការីនៃក្រុមផ្សាយជាកាមេរ៉ាភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកវិភាគថាការយាងត្រឡប់របស់សម្តេចក្រមព្រះពិបាកអង្រួនឆាកនយោបាយពលរដ្ឋចំណាក់ស្រុកមីយ៉ាន់ម៉ាដែលរស់នៅឆ្ងាយពីស្រុកសក្តស្ដាយដែលក្រុមយោធាដណ្ដើមក្តាប់ក្តាប់អំណាចនិងបារម្ភពីមហន្តរាយសេដ្ឋកិច្ចជាតិភ្នាក់ងារអវកាស NASA គ្រោងបញ្ជូនស្ត្រីទី1ទៅកាន់ភពព្រះច័ន្ទនៅឆ្នាំ2024សូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ដែលមានជាបន្តបន្ទាប់ដូចតទៅសម្តេចក្រមព្រះនរោត្តមរណរដ្ឋត្រូវបានក្រុមមន្ត្រីគណៈបកហ្វុនស៊ិនពេជ្រឲ្យដឹងថាអាចនឹងយាងត្រឡប់មកដឹកនាំបរិជានិយមនេះវិញក្នុងពេលឆាប់ឆាប់ដើម្បីចូលរួមការបោះឆ្នោតខាងមុខតែអ្នកវិភាគមិនមានជំនឿថាអតីតនាយករដ្ឋមន្ត្រីអង្គនេះអាចអង្រួនឆាកនយោបាយអ្វីជាដំកំភួនឡើយលោកហុលរ៉ាសមីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅកាលពីពាក់កណ្ដាលខែមករាមន្ត្រីនាំពាក្យគណៈបរិជានិយមហ្វុនស៊ិនពេជ្រមួយរូបគឺលោកផាន់សិទ្ធីបានប្រាប់សន្និសីទកាសែតមួយថាព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនឹងយាងត្រឡប់មកធ្វើជាព្រះប្រធានដឹកនាំគណៈបរិជានិយមនេះសារជាថ្មីម្ដងទៀតដើម្បីគៀកោសម្លេងឆ្នោតនៅក្នុងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិនៅឆ្នាំ2023ផែនការយាងត្រឡប់មកវិញនេះកើតមានឡើងបន្ទាប់ពីព្រះអង្គបានជាសះស្បើយឡើងវិញក្រោយពីបានយាងទៅព្យាបាលរបួសដោយសារគ្រោះថ្នាក់ចរាចរណ៍កាលពី3ឆ្នាំមុននិងគង់នៅក្នុងប្រទេសបារាំងក៏ប៉ុន្តែក្រុមអ្នកវិភាគបានស្មានថាគណៈបកហ្វុនស៊ិនពេជ្រទំនងជាមិនអាចធ្វើឲ្យរង្គើឆាកនយោបាយកម្ពុជាជាថ្មីទៀតទេហើយគណៈបកដែលត្រដរដង្ហើមដើម្បីរស់មួយនេះក៏មិនអាចដើរតួជាបកប្រឆាំងដែលហ៊ានតទល់ជាមួយគណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដែរលោកបណ្ឌិតអ៊ីសផលសាស្ត្រាចារ្យផ្នែកការទូតនិងកិច្ចការអន្តរជាតិនៅមហាវិទ្យាល័យ Occidental ទីក្រុង Los Angeles លើកឡើងក្នុងសារអ៊ីមែលមួយថាព្រះអង្គម្ចាស់ដែលម្ដងដើរចេញពីនយោបាយនិងម្ដងត្រឡប់មកវិញអង្គនេះលែងមានឥទ្ធិពលនៅកម្ពុជាក្រោមហេតុផលថាទ្រង់មានប្រវត្តិនៃការមិនគោរពការសន្យាជាច្រើនរបស់ទ្រង់កន្លងមកនោះលោកអ៊ីសផលក៏សម្គាល់ថាការយាងត្រឡប់របស់ព្រះអង្គម្ចាស់មកចូលរួមជីវភាពនយោបាយទំនងដូចជាឆាលខោនសម្ដែងឲ្យតែល្អមើលលោកបន្ថែមថាវាដូចជារឿងលខោនចំមួយវគ្គជុំមួយវគ្គទៀតខ្ញុំចាំមិនបានច្រើនទេនៅឈុតឆាកចុងក្រោយគឺដូចជាអំពីដីរបស់គណៈបកដែលត្រូវបានគេលក់នោះខ្ញុំមើលទៅគាត់បានចាក់ចេញឥឡូវគាត់បានត្រឡប់មកវិញហើយកាលពីចុងខែវិច្ឆិកាឆ្នាំ2017ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋព្រះប្រធានគណៈបករាជានិយមហ្វុនស៊ិនពេជ្រនិងក្រុមមន្ត្រីក្រមការដឹកនាំរបស់ព្រះអង្គ40រូបផ្សេងទៀតបានទៅអង្គុយកៅអីសភាជំនួសឲ្យក្រុមតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិក្រោយតុលាការកំពូលរំលាយគណៈបកនេះហើយមានដឹកនាំរបស់គណៈបកគឺលោកកឹមសុខាបានត្រូវចាប់ខ្លួនលើបទចោទប្រកាន់ពីការក្បត់ជាតិនៅពេលចូលដល់សភាទាំងព្រះអង្គម្ចាស់និងមន្ត្រីមួយចំនួនរបស់ព្រះអង្គបញ្ជាក់ថាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាមិនទាន់ស្លាប់នៅឡើយហើយជាឱកាសមួយសម្រាប់គណៈបករាជានិយមមួយនេះចូលរួមដោះស្រាយបញ្ហាប្រទេសជាតិធំៗដូចជាវិបត្តិដីធ្លីជាដើមប៉ុន្តែក្រោយការបោះឆ្នោតជាតិឆ្នាំ2018ក្រុមមន្ត្រីដែលជាតំណាងរាស្ត្ររបស់គណៈបកហ្វុនស៊ិនពេជ្រគ្មានសម្លេងក្នុងសភាទៀតទេហើយចំនួននយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកសង្គ្រោះជាតិនៅឋិតជាការបរំរបស់ក្រមប្រទេសនៅលោកខាងលិចនិងរដ្ឋប្រជាធិបតេយ្យមួយចំនួនទៀតគ្រោះអាក្រក់មួយក៏បានកើតឡើងចំពោះព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនិងអ្នកមនាងរបស់ទ្រង់កាលពីពេលមុនការបោះឆ្នោតជាតិឆ្នាំ2018គឺប្រហែលជាកន្លះឆ្នាំក្រោយគណៈបកទ្រង់ទទួលបានកៅអីសភាស្ទើរតែទាំងអស់របស់គណៈបកសង្គ្រោះជាតិកាលពីខែមិថុនាឆ្នាំ2018ព្រះអង្គម្ចាស់បានជួបគ្រោះថ្នាក់ចរាចរណ៍នៅក្នុងខេត្តប្រសេនុដែលបានបណ្ដាលឲ្យអ្នកមនីកុកផល្លាស្លាប់និងធ្វើឲ្យព្រះអង្គរងរបួសធ្ងន់លោកបណ្ឌិតអ៊ីសផលដែលតាមដានស្ថានភាពនយោបាយនៅកម្ពុជាយល់ឃើញថាគណៈបកហ្វុនស៊ិនពេជ្រ
របស់ទ្រង់រណរិទ្ធគ្មានទំនងនយោបាយដើម្បីបានខ្លាយជាគណៈបកប្រឆាំងក្នុងសភាដោយអតីតគណៈបកសង្គ្រោះជាតិដែលបានបង្កការភ័យខ្លាចដល់គណៈបកប្រជាជនកម្ពុជាលោកអធិប្បាយបន្ថែមថាខ្ញុំមិនជឿទេថាគណៈបកនយោបាយរបស់ព្រះអង្គជាគណៈបកប្រឆាំងពិតប្រាកដនិយាយសាមញ្ញស្រួលស្ដាប់វាគ្រាន់តែជាការពង្រីកឲ្យធំឡើងរបស់គណៈបកកណ្ដាលអំណាចរហូតមកទល់ពេលនេះគណៈបកប្រជាជនកម្ពុជាគ្រាន់តែបានរំលាយគណៈបកសង្គ្រោះជាតិដែលមានន័យថាគឺគណៈបកសង្គ្រោះជាតិដែលបង្កការភ័យខ្លាចដល់គណៈបកប្រជាជនកម្ពុជាខ្លាំងជាទីបំផុតបកសង្គ្រោះជាតិគ្រានោះបង្កវិបត្តិដល់ការរស់រានមានជីវិតរបស់បកប្រជាជនព្រះអង្គម្ចាស់នរោត្តមរណរដ្ឋជាអតីតនាយករដ្ឋមន្ត្រីទី1ក្រោយការបោះឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិកាលពីឆ្នាំ1993នៅឆ្នាំ1997ព្រះអង្គម្ចាស់ត្រូវទម្លាក់ចេញពីតំណែងជាសហនាយករដ្ឋមន្ត្រីនៅក្នុងរដ្ឋប្រហារបង្ហូរឈាមមួយដោយកងទ័ពដែលមានតក្តីភាពជាមួយហ្វុនស៊ីនប៉ិចបានប្រយុទ្ធចាញ់កងទ័ពដែលស្មោះស្ម័គ្រជាមួយលោកហ៊ុនសែននាយករដ្ឋមន្ត្រីទី2ចាប់តាំងពីព្រះអង្គបានវិលត្រឡប់មកកាន់នយោបាយនីក្រានោះព្រះអង្គបានសន្យាធ្វើការជាមួយលោកហ៊ុនសែនអតីតគូប្រជែងនិងជានាយករដ្ឋមន្ត្រីដែលកាន់អំណាចដ៏យូរអង្វែងព្រះរាជបុត្រាអង្គនេះរបស់ព្រះបរមរតនកោដ្ឋនរោត្តមសីហនុបានត្រឡប់មកកាន់ឆាកនយោបាយលើកចុងក្រោយនៅឆ្នាំ2015ដើម្បីដឹកនាំគណៈបករាជានិយមហ្វុនស៊ីនប៉ិចលោកអែមសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅប្រទេសកម្ពុជាយល់ឃើញថាម្ចាស់ឆ្នោតលែងមានទំនុកចិត្តលើគណៈបករាជានិយមមួយនេះគិតចាប់តាំងពីក្រោយការបោះឆ្នោតជាតិឆ្នាំ1993និងឆ្នាំ2008និងនៅឆ្នាំ2017ដែលគណៈបកនេះមិនមានការអល់ឯកទទួលយកអាសនៈសភាដែលគណៈបកសង្គ្រោះជាតិទទួលបានក្នុងការបោះឆ្នោតជាតិឆ្នាំ2013អ្វីដែលប្រជាពលរដ្ឋមិនគ្រប់គ្រងនោះនៅពេលដែលគណៈបករបស់លោកនេះបានហ៊ុនពេជ្រនេះបានព្រមព្រៀងគ្នាជាមួយនឹងរដ្ឋាភិបាលយកអាសនៈនៅការបោះឆ្នោត2013នេះទៅទៀតតែអញ្ចឹងធ្វើឲ្យប្រជាពលរដ្ឋមិនមានជំនឿទៅលើគណៈបកឬក៏អ្នកនយោបាយនេះទេខ្ញុំគិតថាលោកមកវិញក៏ពុំទទួលបានការគ្រប់គ្រងដែរតម្លៃនយោបាយរបស់អ្នកនយោបាយគណៈបកនេះវាបានប្រសាទចេញពីក្អែកបេះដូងប្រជាពលរដ្ឋទៅហើយបាទយ៉ាងណាក៏ដោយក្តីសង្ឃឹមនៅមានសម្រាប់គណៈបកហ្វុនស៊ីនប៉ិចដើម្បីទទួលបានសម្លេងគាំទ្រពីប្រជាពលរដ្ឋខ្មែរបើទោះជាគណៈបកហ្វុនស៊ីនប៉ិចមិនបានឈ្នះអាសនៈណាមួយទេក្នុងការបោះឆ្នោតជាតិឆ្នាំ2018នោះនេះបើតាមការអះអាងរបស់លោកផាន់សិទ្ធីអ្នកនាំពាក្យរបស់គណៈបកហ្វុនស៊ីនប៉ិចលោកផាន់សិទ្ធីមានប្រសាសន៍ថាស្ថានភាពនយោបាយបច្ចុប្បន្នអាចនឹងហុចឱកាសឲ្យគណៈបកហ្វុនស៊ីនប៉ិចបង្កើនសម្លេងគាំទ្រក្នុងការបោះឆ្នោតនាពេលខាងមុខគណៈដែលគណៈបកប្រជែងរបស់គណៈបកកណ្ដាលអំណាចគឺគណៈបកសង្គ្រោះជាតិដែលធ្លាប់កើនសម្លេងខ្លាំងកាលពីឆ្នាំ2013និងឆ្នាំ2017នោះកំពុងប្រឈមមុខនឹងការប្រឆាផ្ទៃក្នុងព្រឹត្តិការណ៍នយោបាយបច្ចុប្បន្ននេះខ្ញុំនៅតែគិតថាគណៈបរិជានយមផាន់យុបិចអាចនឹងរកសម្លេងឆ្នោតបាននៅក្នុងអាណត្តិនេះព្រោះថាស្ថានភាពហ្នឹងដូចជាថាវាអំណោយផលឲ្យគណៈបកយើងដែរលោកអះអាងថាប្រជាពលរដ្ឋនៅនឹកនីដល់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋនៅឡើយដែលការនេះផ្ដល់ក្តីសង្ឃឹមថាគណៈបកហ្វុនស៊ីនប៉ិចអាចនឹងទទួលបានសញ្ញឹកឆ្នោតលើសពី74,000សម្លេងដែលគណៈបកទទួលបានក្នុងពេលបោះឆ្នោតអាណត្តិមុនការប្រកាសរបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលថានឹងមកដឹកនាំគណៈបកហ្វុនស៊ីនប៉ិចវិញម្ដងទៀតនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022នេះធ្វើឡើងស្របពេលដែលសំណុំរឿងប្រមទ័នរបស់ថ្នាក់ដឹកនាំក្រមអតីតមន្ត្រីនិងសកម្មជនរបស់គណៈបកសង្គ្រោះជាតិនៅចាក់ស្រេះក្នុងតុលាការឯសវនាការរបស់លោកកម្មសិក្ខាក្នុងសំណុំរឿងក្បត់ជាតិក៏រអាក់រអួលមិនចម្រើនទៅមុខស្របពេលជាមួយគ្នានោះអតីតតំណាងរាស្ត្រគណៈបកជំទាស់ដែលធ្លាប់បានសម្លេងចិត្តពាក់កណ្ដាលនៅសភាបានចេញមកបង្កើតគណៈបកនយោបាយថ្មីៗជាបន្តបន្ទាប់លោកមីកសវណ្ណរាអតីតមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលើកឡើងថាគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនអាចខ្ចីដៃគណៈបករាជានិយមប្រើម្ដងទៀតឬក៏សាងភាពជាដៃគូជាមួយគណៈបកដែលទទួលបានការគាំទ្រពីអ្នកបោះឆ្នោតដើម្បីដោះខាត់ប្រជាធិបតេយ្យកម្ពុជាដែលនៅស្រអាប់ខ្លាំងនៅឡើយក្នុងកាយភ្នែករបស់មេដឹកនាំប្រទេសនៅប្រចាំលោកនិងប្រទេសជាដៃគូអភិវឌ្ឍន៍ផ្សេងទៀតយកអានឹងឱកាសនៃការបោះឆ្នោត2022-23នោះដើម្បីមានសភាសេរីពហុបកនៅក្នុងរដ្ឋសភាចឹងហើយមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាពិសេសអ្នកការទូតអីនោះប្រទេសផ្ដល់ជំនួយប្រទេសអីនោះគេមើលឃើញថាឥឡូវកម្ពុជាមានសេរីពហុបកនៅក្នុងសភាហើយយើងទៅថាគេឯកបកទៅថាគេផ្ដាច់ការយ៉ាងម៉េចអានឹងប្រជារដ្ឋបោះឆ្នោតមានគណៈបករាជានិយមហ្វុនស៊ីនប៉ិចជាប់មកវិញហើយ
លោកអែមសវណ្ណរាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិយាយថាបរិជានិយមត្រូវប្រឹងឲ្យបានកៅអីសភាសិនទើបមានលទ្ធភាពតថ្លៃនយោបាយជាមួយបកប្រជាជនកម្ពុជាគណៈបកប្រជាជនគេចង់បានគណៈបកតូចតូចដែលមានសម្លេងដើម្បីចូលរួមហើយក៏ប៉ុន្តែតើតែគណៈបកនោះឯងរកឲ្យបានការគ្រប់គ្រងសិនហើយបើយើងមើលលទ្ធភាពខ្ញុំគិតថាមិនអាចរកការគ្រប់គ្រងបានទេព្រោះយើងមើលទឹកចិត្តប្រជាពលរដ្ឋនៃការសម្ដែងនៃការបោះឆ្នោត2018នេះយើងឃើញអត់មានទេបាទអត់មានការគ្រប់គ្រងទេបាទលោកមីសវណ្ណរាអតីតមន្ត្រីគណៈបកសង្គ្រោះជាតិដែលធ្លាប់ជាប់ពន្ធនាគារក្នុងសំណុំរឿងនយោបាយនោះបន្ថែមថាលោកក៏មើលមិនឃើញឱកាសដែលបករបស់ទ្រង់រណរិទ្ធអាចទាញការគ្រប់គ្រងពីប្រជាពលរដ្ឋដែលបានសម្រេចផ្ញើការទុកចិត្តលើគណៈបកនយោបាយតែពីប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីនិងគណៈបកសង្គ្រោះជាតិរបស់លោកសំមង្ស៊ីនិងលោកកឹមសុខាបើមើលទៅភាពជូរីរបស់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធគណៈបករាជានិយមមួយនេះរឹតតែពិបាកក្នុងការឃោសនាប្រមូលសន្លឹកឆ្នោតពីអ្នកបោះឆ្នោតវ័យក្មេងដែលមានចំនួនច្រើនលើសលប់នេះបើតាមការបញ្ជាក់បន្ថែមរបស់លោកមីកសវណ្ណរាដោយឡែកលោកអ៊ូចាន់រតអតីតតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលខេត្តតាកែវយល់ថាបេក្ខភាពសម្ដេចក្រមព្រះសម្រាប់ការបោះឆ្នោតតំណងជាលែងទទួលបានការយកចិត្តទុកដាក់ពីម្ចាស់ឆ្នោតដោយសារតែតាមអ្វីដែលគេចោទគណៈបកប្រអងថាបានរួមគំនិតប្តឹងរំលាយគណៈបកសង្គ្រោះជាតិការនេះបានប៉ះពាល់កិត្តិនាមប្រអងជាខ្លាំងដូច្នេះខ្ញុំយល់ថាមិនមានការគ្រប់គ្រងចំពោះលោកប្រមាណទេគឺបីលោកត្រឡប់មកធ្វើនយោបាយវិញក៏ធ្វើទៅប៉ុន្តែយល់ថារាជផែជាដឹងហើយបុគ្គលណាដែលអាចនឹងមកប្រកួតប្រជែងបានអាចដឹកនាំមិននីការគណៈបកប្រឆាំងនឹងបានណាហើយម្យ៉ាងកាយបុលព្រះអង្គក៏ជារាទ្រុតទ្រោមណាស់តាំងពីគ្រោះថ្នាក់ចរាចរណ៍អីផងទៅក៏ហាក់ដូចជាមិនមានកាយបុលសម្រាប់ប្រកួតប្រជែងក្នុងនយោបាយទៀតទេបាទលោកផាន់សិទ្ធីអ្នកនាំពាក្យគណៈបកហ្វុនស៊ីនពេចនៅមានសុតិធិនិយមថានឹងចូលរួមជាមួយគណៈបកណាក៏ដោយក្នុងរដ្ឋសភាដើម្បីកសាងជាតិបើទោះត្រូវរងការរិះគន់ពីការធ្លាក់ចុះប្រជាប្រិយភាពធ្ងន់ធ្ងរកាត់ចាប់ពីឆ្នាំ2008មកនោះអ្នកនាំពាក្យរូបនេះបញ្ជាក់ទៀតថាសម្ដេចក្រមព្រះនរោត្តមរណរិទ្ធនឹងយាងមកដល់កម្ពុជាដើម្បីធ្វើយុទ្ធនាការបោះឆ្នោតនៅមុនការបោះឆ្នោតគុំសង្កាត់ដែលគ្រោងនឹងធ្វើនៅឆ្នាំ2022លោកមានប្រសាសន៍ថាព្រះអង្គម្ចាស់មានព្រះសុខភាពល្អគ្រប់គ្រាន់ដើម្បីចោះយុទ្ធនាការរកសម្លេងឆ្នោតពីពលរដ្ឋនៅមូលដ្ឋានលោកបណ្ឌិតអៀសផលបានបញ្ជាក់ប្រាប់ VOA ថាគណៈបករបស់សម្ដេចក្រមព្រះដែលលែងមានទីលាននយោបាយទៅហើយនៅកម្ពុជានោះប្រហែលជាអាចនឹងទទួលបានការផ្គត់ផ្គង់លុយកាក់ពីគណៈបកកណ្ដាលអំណាចក្នុងការធ្វើយុទ្ធនាការឃោសនាបោះឆ្នោតផងដែរលោកផាន់សិទ្ធីតតចោលការចោតប្រកាន់នេះភ្លាមៗថាក្រុមការងារគណៈបកជានិច្ចកាលប្រើធនធានផ្ទាល់ខ្លួនក្នុងការធ្វើសកម្មភាពនយោបាយនិងយុទ្ធនាការស្វែងរកសម្លេងឆ្នោតរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីៗបំផុតពី VOA តាមរយៈបណ្ដាញ Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន twitter.com/voakhmer រួចចុចពាក្យ follow សូមអរគុណពលរដ្ឋនិងពលករចំណាក់ស្រុកមីយ៉ាន់ម៉ាជាច្រើនអ្នកដែលកំពុងធ្វើការនិងរស់នៅក្នុងប្រទេសថៃដែលមានព្រំដែនជាប់នឹងប្រទេសមីយ៉ាន់ម៉ានោះបានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះអំពើរដ្ឋប្រហារយោធានៅក្នុងប្រទេសកំណើតដែលបានទម្លាក់រដ្ឋាភិបាលស្របច្បាប់ស៊ីវិលដើម្បីគ្រប់គ្រងអំណាចពួកគេបារម្ភថាសុបិននៃដំណើរការលទ្ធិប្រជាធិបតេយ្យនិងក្តីសង្ឃឹមនៃការរីកចម្រើនសេដ្ឋកិច្ចរបស់ប្រទេសនេះកំពុងរសាត់ទៅឆ្ងាយក្រោមការត្រួតត្រាជាថ្មីរបស់ក្រុមម្ដំស្នីយោធាអ្នកស្រីវិចិត្រាដួងឌីនៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុងបាងកកហើយលោកជ្រាវ៉ាន់រិតប្រាយសម្រួលដូចតទៅសម្រាប់ពលករចំណាក់ស្រុកជាច្រើនសែននាក់ដែលកំពុងធ្វើការនៅក្នុងប្រទេសថៃការដណ្ដើមកាន់អំណាចគ្រប់គ្រងរបស់ក្រុមយោធាដែលពួកគេមិនសូវពេញចិត្តស្រាប់ផងនោះជាការបង្ហាញឲ្យឃើញនៅការដួលរលំដ៏គ្រោះថ្នាក់មួយនៃលទ្ធិប្រជាធិបតេយ្យដ៏ផុយស្រួយរបស់ប្រទេសមីយ៉ាន់ម៉ានិងការបំផ្លាញនៅផ្លូវត្រឡប់ទៅកាន់មាតុភូមិរបស់គេវិញការព្រួយបារម្ភពីមនុស្សជាទីស្រឡាញ់របស់ពួកគេនៅក្នុងប្រទេសមីយ៉ាន់ម៉ាស្របពេលដែលប្រទេសនេះ
កំពុងឈានជើងឆ្ពោះទៅរកអនាគតមួយដែលដឹកនាំដោយក្រុមឧត្តមសេនីយ៍យោធាដែលគ្មានចិត្តសន្តោសប្រណីនោះកំពុងកើនឡើងដោយក្តីកង្វល់ដែលថាកម្លាំងសេដ្ឋកិច្ចដ៏ស្ទុយស្ដាលដែលកើតមានឡើងក្នុងរដ្ឋបាលរបស់អ្នកស្រីអង្សានស៊ូជីនឹងរលាយបាត់ទៅវិញក្រុមយោធាបានដណ្ដើមកាន់កាប់អំណាចកាលពីថ្ងៃច័ន្ទទី1ខែកុម្ភៈយើងចិត្តបានវល់ត្រឡប់ទៅផ្ទះវិញហើយពីព្រោះរដ្ឋាភិបាលកំពុងព្យាយាមនាំយកការវិនិយោគទុនសម្រាប់ការអភិវឌ្ឍនិងការបង្កើតការងារសម្រាប់ពលរដ្ឋនេះបតាមការលើកឡើងរបស់ពលករចំណាក់ស្រុកម្នាក់ឈ្មោះ Gen Ko អាយុ43ឆ្នាំដែលមានមុខរបរធ្វើជាអ្នកសម្អាតអនាម័យនៅក្នុងអាគារហាងទំនិញមួយកន្លែងក្នុងទីប្រជុំជនក្នុងទីក្រុងបាងកកបានថ្លែងប្រាប់ VOA អ្នកស្រីបន្តទៀតថាប៉ុន្តែសុបិនរបស់យើងកំពុងត្រូវរសាត់ទៅឆ្ងាយហើយនៅពេលនេះក្តីសុបិននោះបានចាប់ផ្ដើមមានឡើងនៅក្នុងឆ្នាំ2010នៅពេលដែលក្រុមយោធាបានដោះលែងអ្នកស្រីអង្សានស៊ូជីពីការឃុំខ្លួនក្នុងផ្ទះហើយចាប់ផ្ដើមឲ្យមានដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រជាលើកទី1ក្នុងទង់ទ្រាយធំទូលំទូលាយក្នុងរយៈពេលកន្លះសតវត្សកន្លងទៅការបោះឆ្នោតនោះបានចាប់ផ្ដើមធ្វើឡើងនៅក្នុងឆ្នាំ2015នៅពេលដែលគណៈបករបស់អ្នកស្រីអង្សានស៊ូជីបានឈ្នះការបោះឆ្នោតដោយសម្លេងភាគច្រើនលើលោកដែលបានបញ្ចប់ការដាក់ឲ្យឋិតនៅភាពឯកោដោយខ្លួនឯងការគ្រប់គ្រងមិនត្រឹមត្រូវនៃផ្នែកសេដ្ឋកិច្ចអស់រយៈពេល50ឆ្នាំដោយរបបយោធានិងសម្ព័ន្ធមិត្តរបស់ខ្លួនដែលបានធ្វើឲ្យប្រទេសមីយ៉ាន់ម៉ាលិចលង់ទៅក្នុងភាពក្រីក្រនិងធ្វើឲ្យប្រទេសជាតិបាត់បង់កិត្តិយសគេឈ្មោះជាដើមក្រុមឧត្តមសេនីយ៍យោធានិងបកពួករបស់គេបានខ្លាចជាអ្នកមានទ្រព្យធនស្ដុកស្ដម្ភដោយសារការធ្វើអាជីវកម្មពីប្រភពធនធានធម្មជាតិដ៏មហាសាលរបស់ប្រទេសនេះការមិនអើពើនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចបានបង្ខំឲ្យពលរដ្ឋមីយ៉ាន់ម៉ារាប់លានអ្នកដែលស្ថិតនៅក្នុងស្ថានភាពក្រីក្រខ្លាំងនោះត្រូវធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅក្រៅប្រទេសពលករចំណាក់ស្រុកមីយ៉ាន់ម៉ាភាគច្រើនបានទៅធ្វើការនៅក្នុងប្រទេសថៃដែលស្ថិតនៅក្បែរខាងដែលនៅទីនោះពួកគេធ្វើការនៅក្នុងវិស័យសំណង់អាគារខ្ពស់ៗក្នុងទីក្រុងបាងកកបម្រើការក្នុងភូជយាឋាននិងក្នុងនាវានិសាទដោយបានផ្ញើប្រាក់កាសជាច្រើនដល់ក្រុមគ្រួសាររបស់គេនៅក្នុងប្រទេសមីយ៉ាន់ម៉ាការដណ្ដើមអំណាចដោយក្រុមយោធាកាលពីថ្ងៃច័ន្ទទី1ខែកុម្ភៈនោះបានធ្វើឲ្យបណ្ដាញទំនាក់ទំនងទៅកាន់ប្រទេសមីយ៉ាន់ម៉ាត្រូវកាត់ផ្ដាច់ជាបណ្ដោះអាសន្នប៉ុន្តែសម្រាប់អ្នកដែលកំពុងរស់នៅបរទេសការគ្រប់គ្រងអំណាចរបស់ក្រុមយោធាបានធ្វើឲ្យក្តីសង្ឃឹមរបស់ពួកគេធ្លាក់ចុះចំពោះការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងលទ្ធិប្រជាធិបតេយ្យដែលគេគិតថានឹងកើតមានឡើងនៅពេលណាមួយនោះអំពើរដ្ឋប្រហារនេះបានធ្វើឲ្យខ្ញុំខឹងជាខ្លាំងនេះបើតាមការលើកឡើងរបស់អ្នកស្រីអាយម៉ាជូអាយុ45ឆ្នាំជាបុគ្គលិកលើកកម្ពស់សិទ្ធិការងារសម្រាប់ពលករចំណាក់ស្រុកមីយ៉ាន់ម៉ាសម្រាប់ការងារលើនាវានិសាទត្រីក្នុងកំពង់ផែមហាឆៃដែលស្ថិតនៅជាក្រុងបាងកកអ្នកស្រីបន្តទៀតថាសាច់ញាតិរបស់ខ្ញុំប្រាប់ខ្ញុំថាពលរដ្ឋជាច្រើនភ័យខ្លាចពួកគេចាប់ផ្ដើមទិញស្បៀងអាហារបម្រុងទុកពួកគេស្ថិតនៅដាច់ឆ្ងាយពីពិភពលោកដោយមិនដឹងរកផ្លូវណាទៅទេក្រៅតែពីការភ័យខ្លាចតែប៉ុណ្ណោះរដ្ឋាភិបាលរបស់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់អ្នកស្រីអង្សានស៊ូជីបានធ្វើឲ្យប្រទេសមីយ៉ាន់ម៉ាមានការរីកចម្រើនស្របពេលដែលប្រទេសនេះបានបើកទ្វារឲ្យមានការផ្ដល់លុយពីខាងក្រៅផ្ដល់បច្ចេកវិទ្យានិងជំនាញផ្សេងៗនោះដែលក្នុងនោះក៏មានការផ្ដល់ឲ្យពលរដ្ឋចំណាក់ស្រុកនៅពន្លឺផ្លូវវល់ទៅរកមាតុភូមិដែលមានសេរីភាពប្រសើរជាងមុននិងការរីកចម្រើនប្រសើរជាងមុនផងដែរនៅពេលនេះការគម្រាមកំហែងពីការដាក់ទណ្ឌកម្មរបស់អាមេរិកចំពោះការដណ្ដើមអំណាចរបស់ក្រុមយោធាមីយ៉ាន់ម៉ាបានអូសបន្លាយអស្ថិរភាពនិងការវល់ត្រឡប់ទៅរកភាពឯកោជាថ្មីម្ដងទៀតក្រោមការដឹកនាំរបស់នាយឧត្តមសេនីយ៍មីងអ៊ុងលៀងនិងការប្រឈមនៃការដើរបញ្ច្រាស់ទិសផងដែរយើងមិនត្រូវការក្រុមយោធានោះទេយើងមិនមានសង្គ្រាមប្រយុទ្ធគ្នាជាមួយប្រទេសណាមួយនោះទេប៉ុន្តែក្រុមយោធាប្រទេសមីយ៉ាន់ម៉ាជាអ្នករំលោភសិទ្ធិពលរដ្ឋមីយ៉ាន់ម៉ានេះបើតាមការបញ្ជាក់របស់អ្នកស្រីអៃម៉ាជូនៅក្នុងឆ្នាំ2019ប្រទេសថៃបានចុះឈ្មោះពលករចំណាក់ស្រុកមីយ៉ាន់ម៉ាប្រមាណកន្លះលាននាក់នេះបើយោងទៅលើទិន្នន័យរបស់អង្គការពលកម្មអន្តរជាតិទន្ទឹមនឹងនេះផងដែរក៏មានពលករចំណាក់ស្រុកនិងពលករផ្លាស់ទីលំនៅមីយ៉ាន់ម៉ារាប់សែនអ្នកផ្សេងទៀតដែលភាគច្រើនជាក្រុមជនជាតិភាគតិចដែលបានរត់គេចពីសង្គ្រាមស៊ីវិលជាច្រើនទសវត្សរ៍កន្លងទៅហើយមិនបានវិលត្រឡប់ទៅកាន់មាតុភូមិរបស់ខ្លួនវិញអ្នកស្រីអ៊ុងសានស៊ូជីត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្តៅនិងរីករាយជាខ្លាំងដោយក្រុមពលរដ្ឋមីយ៉ាន់ម៉ានៅក្នុងប្រទេសថៃនៅពេលដែលអ្នកស្រីមកធ្វើទស្សនកិច្ចនៅក្នុងប្រទេសថៃក្នុងឆ្នាំ2012ដែលជាដំណើរទស្សនកិច្ចលើកទី1របស់អ្នកស្រីក្រោយត្រូវរបបយោធាមីយ៉ាន់ម៉ាដោះលែងពីការគុំខ្លួនក្នុងប្រទេសនោះដំណើរទស្សនកិច្ចនោះជាការចាប់ផ្ដើមឡើងវិញសម្រាប់ប្រទេសមីយ៉ាន់ម៉ានិងជានិមិត្តរូបនៃការចម្រើនទៅមុខនិងការផ្លាស់ប្ដូរតាមបែបប្រជាធិបតេយ្យមួយការបោះឆ្នោតក្នុងខែវិច្ឆិកាកន្លងទៅក្នុងឆ្នាំ2020នេះបានផ្ដល់ជ័យជំនះជាថ្មីម្ដងទៀតដល់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យដែលក្នុងនោះក៏រួមមានស្លឹកឆ្នោតរបស់ពលករចំណាក់ស្រុកមីយ៉ាន់ម៉ានៅក្រៅប្រទេសផងដែរដែលអ្នកខ្លះទើបបានបោះឆ្នោតជាលើកដំបូងឬជាលើកទី2នៅក្នុងជីវិតរបស់ខ្លួនប
ទន្ទឹមជាមួយគ្នានេះដែរក្រមយោធាមីយ៉ាន់ម៉ាបានក្តោបក្តាប់អំណាចនៅក្នុងដៃរបស់ខ្លួនជាច្រើនដោយការគ្រប់គ្រងវិស័យសន្តិសុខទាំងអស់និងអាសនៈសភាចំនួន 25% ដែលត្រូវបានផ្ដោតដោយរដ្ឋធម្មនុញ្ញដែលខ្លួនបានតាក់តែងឡើងនោះការឈ្នះការបោះឆ្នោតចុងក្រោយនេះរបស់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យនេះហាក់ដូចជាហេតុផលមួយក្នុងការដណ្ដើមការគ្រប់គ្រងអំណាចរបស់ក្រមយោធាបន្ទាប់ពីក្រមនេះបានចោទប្រកាន់ពីការលួចបន្លំស្លឹកឆ្នោតដ៏ច្រើនមកក្រុមអ្នកជំនាញនៅមានភាពមិនទល់សង្ស័យនៅឡើយពីភាពរងមនៃការចោទប្រកាន់របស់ក្រមយោធាជំវិញការលួចបន្លំស្លឹកឆ្នោតនោះកាលពីថ្ងៃច័ន្ទក្រុមពលករចំណាក់ស្រុកមីយ៉ាន់ម៉ាជាច្រើនអ្នកបានមកជួបប្រមូលផ្ដុំគ្នានៅខាងមុខស្ថានទូតមីយ៉ាន់ម៉ានៅក្នុងទីក្រុងបាងកកប្រទេសថៃដោយពួកគេជាច្រើនអ្នកបានពាក់ម៉ាស់ពណ៌ក្រហមដែលមានរូបសត្វក្ងោកដែលជានិមិត្តសញ្ញារបស់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យនោះការប្រឆាំងតវ៉ារបស់ពួកគេដោយការមិនពេញចិត្តរបបយោធាបានកើតមានឡើងនៅក្នុងប្រទេសថៃដែលជាប្រទេសមួយដែលរដ្ឋាភិបាលមានទំនាក់ទំនងជិតស្និទ្ធជាមួយក្រុមយោធាកំពុងប្រឈមនឹងការតវ៉ាមិនសប្បាយចិត្តពីក្រុមចលនាយុវជនដែលគាំទ្រលទ្ធិប្រជាធិបតេយ្យផងដែរប៉ុន្តែការដាក់សម្ពាធពីប្រទេសអាស៊ីអាគ្នេយ៍ជិតខាងរបស់ខ្លួនទៅលើក្រុមយោធាមីយ៉ាន់ម៉ានោះប្រហែលជាមិនអាចកើតមានឡើងនោះទេនេះបើតាមការលើកឡើងរបស់លោកឌូលេយ៉ាផាកព្រីឆារូសអ្នកជំនាញនៃការសិក្សាតំបន់អាស៊ីអាគ្នេយ៍ក្នុងសាកលវិទ្យាល័យធម្មសាស្ត្រក្នុងប្រទេសថៃមានអ្នកណែនាំសមាគមនៃប្រទេសអាស៊ីអាគ្នេយ៍ឬអាស៊ាននឹងបានចាប់អារម្មណ៍ខ្លាំងពីព្រឹត្តិការណ៍រដ្ឋប្រហារនៅក្នុងប្រទេសមីយ៉ាន់ម៉ានោះទេពីព្រោះភាគច្រើននៃពួកគេក៏ជាអ្នកអនុវត្តភាពរដ្ឋការផងដែរនេះបើតាមការបញ្ជាក់របស់លោកព្រីឆារូសអនាគតដ៏គ្រោះថ្នាក់នឹងមិនប្រកបប្រជាក្នុងពេលខាងមុខបង្កើតឲ្យមានភាពអន្ទះសារសម្រាប់ពលរដ្ឋចំណាក់ស្រុកមីយ៉ាន់ម៉ាដែលមានចំនួនដ៏ច្រើនដោយសារតែព្រំដែនត្រឡប់ទៅមាតុភូមិវិញកំពុងស្ថិតនៅក្នុងភាពរឹតបន្តឹងដ៏ខ្លាំងដោយការទប់ពន្ធនៃជំងឺ COVID-19 នោះពលរដ្ឋមីយ៉ាន់ម៉ានៅពេលនេះកំពុងស្ថិតនៅក្នុងស្ថានភាពរវាងរដ្ឋប្រហារនិងជំងឺរាតត្បាត COVID-19 នេះបើតាមការបញ្ជាក់របស់លោកខូហានគីនៃអង្គការសិទ្ធិមនុស្ស ND Burma ដែលមានមូលដ្ឋាននៅក្នុងប្រទេសថៃនោះពីរដ្ឋធានី Washington ខ្ញុំជ្រាវវណ្ណរិទ្ធ VOA លោកអ្នកនាងជាទីមេត្រី VOA មានវីដេអូជាច្រើនដែលតាក់ទងនឹងប្រទេសកម្ពុជានៅក្នុងគេហទំព័ររបស់យើង khmer.voanews.com លោកអ្នកអាចទស្សនាវីដេអូទាំងនេះដើម្បីជ្រាបយល់នៅព័ត៌មានថ្មីៗតាក់ទងនឹងប្រធានបទផ្សេងៗដែលរួមមានទាំងរឿងសាលាក្តីខ្មែរក្រហមសុខភាពបរិស្ថានឧក្រិដ្ឋកម្មសិទ្ធិមនុស្សនិងរឿងសំខាន់ៗផ្សេងទៀតសូមលោកអ្នកចុចលើពាក្យទូរទស្សន៍នៅរបារខាងលើហើយចុចលើវីដេអូណាដែលលោកអ្នកចង់ទស្សនាសូមអរគុណសាររដ្ឋអាមេរិកធ្លាប់បានបញ្ជូនយានិកអវកាសទៅចុះចតលើភពព្រះច័ន្ទកាលពីអំឡុងទសវត្ស1960និង1970ការចុះចតលើកចុងក្រោយបានធ្វើឡើងកាលពីខែធ្នូឆ្នាំ1972ឥឡូវនេះទីភ្នាក់ងារអវកាស NASA របស់សហរដ្ឋអាមេរិកមានគម្រោងថ្មីមួយដើម្បីបញ្ជូនស្ត្រីម្នាក់ទៅកាន់ភពព្រះច័ន្ទជាលើកទី1នៅឆ្នាំ2024លោកឈឹមសមិទ្ធប្រែសម្រួលរបាយការណ៍របស់ VOA អំពីរឿងនេះដូចតទៅទីភ្នាក់ងារអវកាសសហរដ្ឋអាមេរិក NASA បានលើកត្រដាងផែនការដើម្បីបញ្ជូនស្ត្រីទី1ទៅកាន់ភពព្រះច័ន្ទនៅឆ្នាំ2024លោក Jim Bridenstine អភិបាលទីភ្នាក់ងារ NASA បានថ្លែងថាផែនការមានទឹកប្រាក់ 28,000 លានដុល្លារមានគោលដៅបញ្ជូនមនុស្សទៅកាន់ភពព្រះច័ន្ទជាលើកដំបូងចាប់តាំងពីឆ្នាំ1972មកលោក Jim Bridenstine បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទទី21កញ្ញាថាយើងនឹងទៅកាន់ភពព្រះច័ន្ទវិញដើម្បីធ្វើការរុករកខាងវិទ្យាសាស្ត្ររោគអត្ថប្រយោជន៍សេដ្ឋកិច្ចនិងដើម្បីលើកទឹកចិត្តអ្នករុករកចំនួនថ្មីមួយលោកបានថ្លែងបន្ថែមទៀតថានៅពេលយើងកសាងវត្តមានប្រកបដោយចេរភាពមួយយើងក៏កសាងសន្តិសុខឆ្ពោះទៅកាន់ជំហានមនុស្សទី1នៅលើភពក្រហមដោយលោកនិយាយយោងដល់ភពព្រះអង្គារបេសកកម្មទៅភពព្រះច័ន្ទរបស់ទីភ្នាក់ងារ NASA ជាផ្នែកមួយនៃផែនការ Artemis របស់ផងខ្លួនពួកអ្នកអវកាសនឹងត្រូវបង្ហោះទៅកាន់ភពព្រះច័ន្ទដោយរ៉ុកកែតថ្មីរបស់ NASA ដែលមានឈ្មោះថាប្រព័ន្ធបង្ហោះទៅអវកាស Space Launch System និងយានអវកាស Orion
លោក Jim Bridenstine បាននិយាយប្រាប់ពួកអ្នកកសែតថាការប្រថុយប្រឋានខាងនយោបាយបានគំរាមកំហែងការងាររបស់ NASA ជាញឹកញយជាពិសេសនៅមុនការបោះឆ្នោតសំខាន់មួយបែបនេះលោកបានពោលថាប្រសិនបើសភាអនុម័តប្រាក់$3,200,000,000ក្នុងការផ្តល់ប្រាក់ដំបូងមុនថ្ងៃបុណ្យ Christmas យើងអាចចាត់ចែងការបញ្ជូនមនុស្សទៅប្រច័ណ្ឌនៅឆ្នាំ2024បានសេចក្តីប្រកាសរបស់ NASA ក្នុងការបញ្ជូនសត្វត្រីម្នាក់ទៅភពប្រច័ណ្ឌមានឡើងនៅពេលលោកប្រធានាធិបតី Donald Trump កំពុងយកចិត្តក្រុមសត្រីអ្នកបោះឆ្នោតនៅមុនការខិតខំប្រឹងប្រែងរបស់លោកឲ្យបានកាន់តម្លើងក្នុងអាណត្តិទី2នៅក្នុងការបោះឆ្នោតនៅថ្ងៃទី3វិច្ឆិកាលោកតាមបានសន្យាថានឹងស្នើឈ្មោះសត្រីម្នាក់ក្នុងចុងខែកញ្ញាដើម្បីជំនួសលោកសេរុតបាដឺហ្គិនស្បឺកជាចៅក្រុមតុលាការកំពូលសហរដ្ឋអាមេរិកការស្ទង់មតិបង្ហាញថាលោកតាមនៅពីក្រោយលោកជូបៃដិនបេក្ខជនប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យជាពិសេសក្នុងចំណោមក្រុមស្ត្រីស្បែកសរស់នៅតំបន់ជាយក្រុងគម្រោងការ3កំពុងប្រកួតប្រជែងគ្នាក្នុងការស្ថាបនាយានអវកាសមួយទៅចុះចតលើភពព្រះច័ន្ទដែលនឹងដឹកអ្នកអវកាសពីអ្នកទៅកាន់ភពព្រះច័ន្ទពីយានអវកាស Orion គម្រោងការ1កំពុងទៅអភិវឌ្ឍដោយក្រុមហ៊ុន Blue Origin ដែលបង្កើតឡើងដោយលោក Jeff Bezos ប្រធានក្រុមហ៊ុន Amazon ក្នុងភាពដៃគូជាមួយក្រុមហ៊ុន Draper Lockheed Martin និង Northrop Grumman គម្រោងការឯទៀតកំពុងទៅអភិវឌ្ឍដោយក្រុមហ៊ុន SpaceX របស់លោក Elon Musk និងក្រុមហ៊ុន Dynetics នៅក្រៅកម្មហោះយាន Artemis ទី1ដែលគ្មានមនុស្សជិះនៅជំនាញប្រច័ណ្ឌនៅឆ្នាំ2021និងការបង្ហោះយាន Artemis ទី2ដែលមានមនុស្សជិះនៅជំនាញលោកខែក្នុងឆ្នាំ2023យាន Artemis ទី3នឹងហោះទៅចុះលើភពប្រច័ណ្ឌនៅឆ្នាំ2024ហើយស្ថិតនៅទីនោះមួយអាទិត្យពួកអវកាសយានិកនឹងចំណាយពេលវេលាប្រមូលសំណាក់ដីនិងដុំថ្មស្វែងរកទឹកនឹងប្រភពធម្មជាតិឯទៀតព្រមទាំងធ្វើការពិសោធន៍វិទ្យាសាស្ត្រថែមទៀតផងដែរពីរដ្ឋធានី Washington ខ្ញុំឈឹមសុមេត VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកជាពិសេសគឺកម្មវិធី Hello VOA ប្រចាំខែស្ដីពីអភិបាលកិច្ចល្អក្រោមប្រធានបទដំណាក់កាលថ្មីនៃគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពនិងបញ្ហាប្រឈមនៅមូលដ្ឋានផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្តីThis program has come to you from the Voice of America, Washington.